ជំរាបសួរលោកគ្រូខ្ញុំបាទឈ្មោះហ៊ានសមរាថ្ងៃនេះដែរខ្ញុំធ្វើវីដេអូអំពីការដំឡើងជីវទូនៅក្នុង VirtualBox អញ្ចឹងដំបូងយើង search VirtualBox ហើយយើងធ្វើការ download វាហើយតមកទៀតយើងយក Windows host បើយើងប្រើ Windows ហើយតមកចូលនៅក្នុង YouTube ហើយយើងចុច download ហើយចុច download now មកយើងអាចset up បានហើយចឹងចូលដល់កន្លែង new នៅក្នុង Oracle ម្ដង Oracle YouTube box ចឹងខ្ញុំដាក់ VM name របស់ខ្ញុំ YouTube ហើយខ្ញុំ select folder របស់ខ្ញុំចឹងធ្វើការ select folder របស់ខ្ញុំដាក់បើយើងបង្កើត folder មួយមកកុំឲ្យវាចេញ file មកវារត់រាយចឹងខ្ញុំបង្កើត folder ដើម្បីផ្ទុក file របស់វាហ្នឹងហើយ iOS image នេះខ្ញុំធ្វើការដាក់ image ចូលហើយទៀតនោះកន្លែង memory នេះខ្ញុំយកវាត្រឹម4000ហើយ CPU យក2ហើយកន្លែង design នេះយក50ចឹងចូលទៅដល់ដោះ text ហើយចុច finish មកគឺយើងបាន set up រួចហើយចឹងចុច start រងចាំបន្តិចដោយសារតែវារៀង slow ចឹងបានចូលមកដល់ហើយចឹងធ្វើការ set up វាក្នុងនោះមួយតោងទៀតចឹងវាកំពុងតែ log in ចូលហើយកំពុងតែ connect ចូលចឹងដល់ការ set up lạiហ្នឹងគឺយកអង់គ្លេសហើយ done ហើយយើងdone ទៀតយើងចុច download ហើយចុច continue ហើយបន្តមកទៀតយក done ហើយយើងយក done continue ហើយឥឡូវនេះយើងដាក់ឈ្មោះរបស់យើងដាក់ឈ្មោះរបស់ខ្ញុំសវណ្ណារាហើយមួយទៀតយក server name របស់ខ្ញុំគឺខ្ញុំប្រើYouTube ចឹងដាក់ YouTube ហើយ page user ខ្ញុំដាក់សវណ្ណារាដែរតែខ្ញុំប្រើ Astut ហើយតមកដាក់ password របស់ខ្ញុំពេលដែលដាក់ password រួចហើយចុច done ហើយ continue ហើយ done ទៀតហើយយក done ទៀតហើយរងចាំវាបន្តិចវាកំពុងតែ download set up
ចឹងឡើយនេះទៅវាបាន set up ហើយនឹង connect ចូលរួចរាល់ហើយចឹងឥឡូវវាពងតារ៉ានហើយចឹងចូលដល់កន្លែងនេះយើង login ចូលខ្ញុំសូមធ្វើការ login ឈ្មោះរបស់ខ្ញុំមិញគឺសវណ្ណារាហើយ password របស់ខ្ញុំមិញដែលខ្ញុំបាន set up ចឹងគឺនេះគឺ login បានជោគជ័យហើយចឹងខ្ញុំសូមធ្វើការមើល who am I ចឹងនេះឈ្មោះរបស់ខ្ញុំគឺដែលខ្ញុំបាន set up ខាងក្រៅមិញហើយខ្ញុំធ្វើការ pwd ដើម្បី print directory វាមើលចឹងនៅក្នុង home នៅក្នុងសវណ្ណារាហើយ sudo apt update ហើយខ្ញុំដាក់ password របស់ខ្ញុំចឹងឥឡូវនេះវាកំពុងតែ update តែវា update រួចរាល់ហើយចឹងខ្ញុំធ្វើការ sudo apt ហើយ upgrade វិញម្ដងចឹងឥឡូវនេះយើងវាយហើយនេះវាកំពុងតែ upgrade ឥ
ចឹងនេះវាបានupgrade រួចរាល់ហើយបន្តមកទៀតនោះខ្ញុំប្រើ Touch ដើម្បី add file ដាក់ au35.txt ហើយក្នុងនោះខ្ញុំ create file txt ហើយខ្ញុំ echo វាមើលខ្ញុំ echo ដើម្បីសរសេរ hello au35 នៅក្នុង file txt នៅក្នុង file au35.txt ចឹងនេះខ្ញុំបាន print spring ចេញមកហើយតើមកខ្ញុំធ្វើការ ls.l ដើម្បីមើល list long text នេះហើយតើមកធ្វើការ ls.lh នឹង list long text list long text as command render ចឹងខ្ញុំធ្វើការ mk directory របស់វា au35 folder ខ្ញុំធ្វើការបង្កើត folder ហើយតើខ្ញុំ ls.h ដើម្បីមើលចឹងនោះបានឃើញ folder ដែលខ្ញុំបង្កើតវិញ au35 folder ហើយខ្ញុំ cd ចូលទៅក្នុងfolder au35 ហ្នឹងហើយខ្ញុំបង្កើត file au35 test.txt ហើយតមកទៀតធ្វើការ echo វាចឹងខ្ញុំធ្វើការ ls ដើម្បីមើលចឹងគឺវាចូលទៅក្នុង folder ហ្នឹងហើយចឹងកិច្ចការទី1របស់ខ្ញុំអស់ត្រឹមនេះហើយចឹងអរគុណលោកគ្រូជម្រាបសួរលោកគ្រូខ្ញុំបាទឈ្មោះហេងសវណ្ណារាថ្ងៃនេះដែរខ្ញុំធ្វើវីដេអូអំពី basic command ចឹងចូលទៅដល់ចឹងខ្ញុំសូមវាយ pwd ដើម្បី print មើល directory ហើយធ្វើការ ls ហើយធ្វើការ ls.l ហើយ ls.lh ហើយមួយទៀតនោះគឺ ls ដើម្បីមើលម្ដងទៀតហើយធ្វើការ cd ចូលនៅក្នុង folder ហើយខ្ញុំធ្វើការ ls.lh ដើម្បីមើលនៅក្នុង folder ហ្នឹងហើយធ្វើការ cd ចេញមកវិញហើយ cd បន្តទៀតហើយតម្រូវ cd/ ដើម្បីចេញទៅក្រៅមួយទៀតហើយធ្វើការ ls.lh ដើម្បីមើលខាងក្រៅនោះមានអីខ្លះហើយធ្វើការ cd ដើម្បីចូលទៅក្នុងវិញចឹងធ្វើការបង្កើត folder ថែមមួយទៀតគឺ mkdir au35 ហើយ cd ទៅ au35 គឺខ្ញុំចូលនៅក្នុង folder au35 ហើយខ្ញុំធ្វើការ ls មើលក្នុងនោះវាមានអីទេហើយធ្វើការ ls.lh ម្ដងទៀតហើយធ្វើការ touch basic command.txt ខ្ញុំធ្វើហើយតើមកធ្វើការ ls.lh ដើម្បីមើលនោះគឺ basic command របស់ខ្ញុំគឺបង្កើតបានជោគជ័យហើយធ្វើការ echo hello world នោះគឺ hello world របស់ខ្ញុំហើយធ្វើការ ls.lh ដើម្បីមើលម្ដងទៀតហើយធ្វើការ cat ចូលទៅក្នុង basic command ខ្ញុំប្រើ nano ហើយយើងធ្វើការទៅសេ hello world ក្នុងហ្នឹងhello world Cambodia is wonderful
country ហើយយើងធ្វើការចេញមកខាងក្រៅវិញចឹងពេលដែលខ្ញុំសេះក្នុង nano ចឹងហើយចង់ដឹងថាវាចូលឬមិនចូលចឹងខ្ញុំសូមធ្វើការ cat basic command ចឹងខ្ញុំចូលក្នុង basic command file ហ្នឹងចឹងគឺឃើញអក្សរដែលខ្ញុំសរសេរមិញចឹងខ្ញុំធ្វើការ ls ដើម្បីមើលក្នុង basic command ហើយខ្ញុំធ្វើការ pwd ហើយខ្ញុំ print directory ខ្ញុំនៅណាហើយខ្ញុំ cp ទៅcopy ទៅដាក់នៅក្នុង AU35 folder ចឹងខ្ញុំធ្វើការ cd ចេញទៅក្រៅវិញហើយខ្ញុំ ls ខ្ញុំមើលវាហើយខ្ញុំ cd ចូលទៅក្នុង AU35 folder ហើយធ្វើការ ls មើល basic command គឺនៅក្នុងហ្នឹងហើយខ្ញុំ cat ខ្ញុំចូលក្នុង basic command គឺឃើញពាក្យដែលខ្ញុំបានសេមិញចឹងខ្ញុំធ្វើការ remove basic command នឹងចេញធ្វើការ ls នោះ basic command file ហ្នឹងគឺបាត់ហើយចឹងខ្ញុំធ្វើការបង្កើត folder មួយទៀត AU35 ម្ដងចឹងធ្វើការ ls នោះ AU35 វាមកវិញហើយធ្វើការ remove directory ចេញវិញម្ដង AU35 ចឹងពេល ls មកគឺបាត់ហើយហើយធ្វើការបង្កើត directory វិញគឺ AU35.1 វិញម្ដងចឹងធ្វើការ ls នោះ AU35.1 គឺឃើញខ្ញុំ cd ចូលទៅក្នុង AU35.1 ហើយខ្ញុំ touch AU35 command .tt ចឹង cd ចេញមកក្រៅវិញខ្ញុំប្រើ ls ហើយខ្ញុំ pwd គឺខ្ញុំនៅខាងក្រៅនេះទេហើយខ្ញុំ cd ទៅក្នុង AU35 folder ហើយប្រើ ls ដើម្បី check មើលហើយខ្ញុំ remove AU35 ចេញប្រើ ls នោះ AU35.1 ហ្នឹងគឺបាត់ហើយប្រើ cd ចេញក្រៅវិញចេញប្រើ who am I ខ្ញុំនៅសុវណ្ណារាហើយតើមក host name គឺខ្ញុំប្រើ Ubuntu ហើយប្រើ df.h ដើម្បីមើលប្រើ free.h ដើម្បីមើល memory ប្រើ ls ដើម្បីមើលហើយប្រើ cd ខ្ញុំចូលទៅក្នុង folder AU35 ហើយប្រើ ls ដើម្បីមើលក្នុងហ្នឹងវាមានអីខ្លះប្រើ ls.h maps about ហើយខ្ញុំ pin ទៅ Google ថាវាអាច pin ទៅបានអត់គឺអាច pin បានអញ្ចឹងពេលដែលយើងចង់ផ្ដាច់យើងចុច Ctrl C មកហើយខ្ញុំមើល IP A របស់ខ្ញុំ 192.168.43.26 ហើយខ្ញុំ sudo update ម្ដងទៀត
ចឹងការងាររបស់ខ្ញុំគឺរួចរាល់ហើយចឹងសូមអរគុណលោកគ្រូជម្រាបសួរលោកគ្រូខ្ញុំបាទឈ្មោះហេនសវណ្ណារាថ្ងៃនេះដែរខ្ញុំធ្វើវីដេអូអំពីការ install SSH ហើយនឹង connect វាទៅខាងក្រៅចឹងធ្វើការ sudo apt updateហើយតមកធ្វើការ sudo ទៀត apt install .y open ssh server ចឹងឡើយនេះវាកំពុងតែ install ចឹងឡើយនេះវា install រួចរាល់ហើយចឹងធ្វើការ sudo system ហើយតមកប្រកាស enable .now ហើយ sh ហើយទៅការ sudo system status ssh ចឹងគឺstatus របស់ខ្ញុំគឺ active ហើយ sudo usw allow ssh ហើយទៅមកទៀត sudo apt install usw ចឹងខ្ញុំបាន install រួចរាល់ហើយចឹងខ្ញុំប្រើ sudo usw ម្ដងទៀត allow ssh ខ្ញុំប្រើ IPA ដើម្បី pin IP ហើយតមកខ្ញុំបើក terminal នៅខាងក្រៅដើម្បី connect ពីខាងក្នុង YouTube ចេញមកខាងក្រៅខ្ញុំប្រើ IP pin ម្ដង print IP សិនហើយវាស្គាល់គ្នាចឹង pin បានរួចរាល់ហើយតមកទៀតបានខ្ញុំប្រើ SSH ហើយតមកដាក់ឈ្មោះពីខ្ញុំហើយ add ហើយ វាយ IP ដែលយើងបាន pin មិញហើយវាយ yes ហើយ yes ទៀត yes ហើយវាយ password របស់ខ្ញុំអញ្ចឹងវាយ password របស់ខ្ញុំចឹងពេលដែលវាយ password រួចរាល់ហើយនោះវានឹង connect មកខាងក្រៅបានហើយចឹងនេះគឺខ្ញុំអាច click មកខាងក្រៅបានហើយចឹងដើម្បីចង់ដឹងខ្ញុំប្រើ who am I ចឹងជាឈ្មោះរបស់ខ្ញុំហើយខ្ញុំប្រើ host name នៅក្នុង YouTube ចឹងការងាររបស់ខ្ញុំរួចរាល់ហើយសូមអរគុណលោកគ្រូជម្រាបសួរលោកគ្រូខ្ញុំបាទឈ្មោះហេនសវណ្ណារាថ្ងៃនេះដែរខ្ញុំធ្វើវីដេអូអំពី command hardware system control ចឹងឥឡូវចូលមកដល់ខ្ញុំធ្វើការ lscpu ហើយធ្វើការ htop ដើម្បីមើលហើយ control C ផ្លាច់វិញហើយទៅមក free.h ដើម្បីមើល RAM ហើយធ្វើការ ds.h ធ្វើការ lsblk ហើយធ្វើការ psauh ដើម្បីមើលប្រើ htop ម្ដងទៀតខ្ញុំប្រើ PSA ប្រើ sudo shutdown or
now មានថាធ្វើការ shut down នៅលើនោះអូខេចឹងធ្វើការបើកវាម្ដងទៀតហើយឥឡូវនេះគឺខ្ញុំបើកបាន login ចូលស្វណ្ណរ៉ាហើយទៅមកpassword របស់ខ្ញុំអញ្ចឹងគឺខ្ញុំ login បានជោគជ័យហើយខ្ញុំប្រើ who am I ហើយ clear ចឹងកិច្ចការរបស់ខ្ញុំគឺរួចរាល់ហើយចឹងសូមអរគុណលោកគ្រូជម្រាបសួរលោកគ្រូថ្ងៃនេះដែរខ្ញុំធ្វើវីដេអូអំពី compress ចេញជុំចូលមកដល់ខ្ញុំប្រើ pwd ដើម្បី print directory មើលហើយខ្ញុំប្រើ ls.l ហើយខ្ញុំបង្កើត directory folder មួយហើយចង់ដឹងថា folder មួយនោះបានបង្កើតរួចរាល់ខ្ញុំប្រើ ls.l ដើម្បីមើលហើយខ្ញុំប្រើដើម្បីបង្កើតតទៀតខ្ញុំប្រើ folder 2 folder 3ហើយនឹង folder 4ចឹងខ្ញុំបានបង្កើត3ថែម folder ទៀតខ្ញុំប្រើ ls មើលនោះ folder ទាំង3ដែលខ្ញុំបង្កើតក្រោយក៏ចូលគ្នាចឹងប្រើ zip.or test zip .zip ហើយប្រើ folder 1 folder 2 folder 3ហើយនឹង folder 4ចឹងខ្ញុំអត់ទាន់បាន install ចឹងសូមការ install zip template ខ្ញុំវាយ password របស់ខ្ញុំវាយចាំមក install រួចរាល់ហើយចឹងធ្វើការ zip វាម្ដងទៀតខ្ញុំប្រើ ls មើលនោះគឺមាន file zip មួយ test zip ខ្ញុំប្រើ cd dot ចេញដើម្បីហើយខ្ញុំប្រើមកខ្ញុំ print មើល directory ខ្ញុំប្រើ ls.l ដើម្បីមើលខាងក្រៅម្ដងទៀតខ្ញុំប្រើ cd ចូលទៅក្នុង su35 ខ្ញុំប្រើ ls.l ថាក្នុងនោះមានអីខ្លះហើយធ្វើការ unzip test zip មិញណាfile zip មិញហើយខ្ញុំ unzip ហើយតើមកខ្ញុំដាក់វានៅក្នុង home សវណ្ណរាអញ្ចឹងដែល zip មិញហ្នឹងគឺចូលនៅក្នុង home សវណ្ណរាហើយខ្ញុំ cd ចេញមើលហើយខ្ញុំប្រើ ls.l ដើម្បីមើលនោះគឺ folder 1 folder 2ដល់ folder 4គឺនៅខាងក្រៅ home សវណ្ណរាហើយខ្ញុំប្រើ cd ចូលទៅ su35 វិញហើយប្រើ ls ដើម្បីមើលខាងក្នុងនៅ folder zip ហ្នឹងគឺនៅដដែលហើយខ្ញុំ sudo tar ហើយ .hvs ហើយ test ហើយ .c
ហើយនៅក្នុង home វិញម្ដងខ្ញុំមិញប្រើ tal.cvs folder 1 folder 2ហើយតមកខ្ញុំប្រើ ls.l នោះគឺឃើញfile ដែលខ្ញុំបង្កើតមិញ file tal ហើយខ្ញុំមកវាទៅដាក់នៅក្នុង home ចូល pwd ដើម្បីមើល directory ហើយខ្ញុំប្រើ ls ដើម្បីមើលឃើញfile ដែលខ្ញុំបង្កើតមិញខ្ញុំប្រើ ls ចេញខ្ញុំប្រើ pwd គឺនៅហើយប្រើcd មកតង់ទៀតដើម្បីចេញទៅ home អញ្ចឹងការងាររបស់ខ្ញុំគឺរួចរាល់ហើយអញ្ចឹងសូមអរគុណលោកគ្រូជំរាបសួរលោកគ្រូខ្ញុំបាទឈ្មោះទេវរ៉ាតែដែលខ្ញុំនឹងធ្វើអំពី Linux User Management and File Permission អញ្ចឹងចូលមកដល់ដំបូងគឺខ្ញុំចូលមកដល់ទី1គឺខ្ញុំវាយជា OSI ចូលដឹងថាខ្ញុំជាពីណាទេខ្ញុំវាយ OSI នោះគឺជាឈ្មោះរបស់ខ្ញុំហើយមួយទៀតទី2នោះគឺ PWD ន័យថា Spring Working Directory ហើយខ្ញុំនៅក្នុង Directory មួយដែរតែខ្ញុំនៅក្នុង Home ហើយទៅនៅក្នុងមានបន្តទៅបានដែរហើយចូលដល់ទី3នោះគឺ Create User Include Home and Bus Script ចឹងចូលដល់កន្លែងនេះខ្ញុំវាយ command ខ្ញុំវាយ sudo user add.m.s bus ចឹងកន្លែងហ្នឹងយើងដាក់ឈ្មោះអីក៏បានដែរគឺខ្ញុំដាក់ឈ្មោះ Galito ចឹងកន្លែងហ្នឹងខ្ញុំវាយ password របស់ខ្ញុំហើយពេលដែលទី3ហើយដល់ចំណុចទី4គឺ switch ទៅកាន់ user ថ្មីចឹងមុននឹង switch ទៅកាន់ user ថ្មីខ្ញុំសូម set password ឲ្យ user ដែលខ្ញុំ add មុនហ្នឹងចឹងវាយ sudo pwd ហើយខ្ញុំវាយឈ្មោះ user ដែលខ្ញុំបាន add មិញគឺ Galito ខ្ញុំសូម set password ឲ្យ user Galito មួយចឹងការ set password របស់ខ្ញុំគឺបានជោគជ័យចឹងដើម្បី switch ទៅកាន់ user ថ្មីវាយ su Galito ចឹងវាយ password ដែលបាន set មិញចឹងuser Galito នេះគឺខ្ញុំបានចូលនៅក្នុង user ហ្នឹងហើយអញ្ចឹងចូលដល់ចំណុចទី5អញ្ចឹងខ្ញុំវាយ web ID ដើម្បីថាបង្ហាញថា user ថ្មីហ្នឹងបានចូលទៅអត់ចឹងវាយ who am I អញ្ចឹង Galito ហ្នឹងគឺខ្ញុំបានចូលដោយជោគជ័យហើយអញ្ចឹងខ្ញុំសូម CD ចេញមកវិញមួយហើយខ្ញុំវាយ PWD ហើយខ្ញុំនៅក្នុង directory មួយដែរអញ្ចឹងនៅក្នុង home នៅក្នុង user Galitoហើយចូលមកដល់ទី default នោះគឺបង្កើត folder ថ្មីមួយនៅ list បង្ហាញអញ្ចឹងដើម្បីបង្កើតគឺខ្ញុំវាយ command mkdir ហើយខ្ញុំវាយឧទាហរណ៍ថា folder ខ្ញុំវាយ folder មួយទៀត folder 1ហើយ folder 2ចឹងខ្ញុំបានបង្កើត folder រួចរាល់ហើយចឹងដើម្បីថាខ្ញុំបានបង្កើតនឹងជោគជ័យឬក៏អត់គឺខ្ញុំវាយ s នេះថាខ្ញុំចង់ដល់ folder នេះបានជោគជ័យចឹងពេលដែលយើងអត់ ហ្នឹងទៅ folder ដែលខ្ញុំបានបង្កើត3មិញគឺបានជោគជ័យហើយចូលមកដល់ចំណុចទី8គឺខ្ញុំចេញទៅ user ដើមវិញខ្ញុំថាចេញទៅ user មិនដើមវិញខ្ញុំវាយ exit ដើម្បីចេញមក user ខ្ញុំវិញហើយបន្តទៀតខ្ញុំវាយ who am I គាត់ថាខ្ញុំអាចចេញមកបានរួចរាល់ហើយគឺចេញមករួចរាល់ហើយហើយទី9គឺបង្ហាញ user list តាម cat etc និង pwd ខ្ញុំវាយ command add /etc/pwd
ចឹងវាថា Crypto ហ្នឹងគឺយើងបានប្រកាសរួចហើយចឹងវានៅក្នុងETC ហើយនៅក្នុង HWD នោះគឺនៅខាងក្រោមគេខ្ញុំបានប្រកាសរួចរាល់មិនដែរចឹងការអនុវត្តរបស់ខ្ញុំគឺសូមស្ដាប់ត្រឹមនេះសូមអរគុណលោកគ្រូជំរាបសួរលោកគ្រូខ្ញុំបាទឈ្មោះហៀសវណ្ណារាថ្ងៃនេះខ្ញុំបង្ហាញអំពីគ្រប់ management ចឹងទី1យើងបង្កើតក្រុមរបស់យើងគឺមាន developer UI និង DevOps ចឹងមុននឹងបង្កើតក្រុមយើងធ្វើការបាយកម្លាំងគឺ do ក្រុម add ហើយយើងបាយពីtrongក្រុមDev developer ចឹងយើងបាយ to do ក្រុម add developer ហើយយើងបាយ password របស់យើងហើយនេះទៀតនោះគឺក្រុម UI ចឹងUI ហើយមួយទៀតនោះគឺ DevOps របស់ DevOps ចឹងក្រុមទាំង3ហ្នឹងគឺយើងបានបង្កើតរួចហើយចឹងដើម្បីដឹងថាក្រុមទាំង3ហ្នឹងបានប្រកាសជោគជ័យឬអត់នៅសម័យកម្ពុជាជាក្រុម developer យក UI ហើយនឹង DevOps ចឹងក្រុមទាំង3ហ្នឹងគឺយើងបានបង្កើតរួចហើយហើយចូលមកដល់ចំណុចទី2 delete ក្រុមdeveloper ហើយបបោនៅតែបបោនៅប្រកាសមួយហើយនៃក្រុម developer ហ្នឹងគឺបាន delete ឬក៏អត់ចឹងដើម្បី delete ក្រុមហ្នឹងគឺយើងវាយ command គឺក្រុមទៀវហើយវិញគឺចូលក្រុម developer យើងវាយ developer មកហើយយើងថាហើយចង់ដឹងថាក្រុមហ្នឹងបាន delete ឬក៏អត់នឹងខ្ញុំ check មើលចឹងក្រុមហ្នឹងគឺបាន delete ហើយចឹងទៅពីក្រុមទេគឺក្រុម UI និង DevOps ចឹងចូលមកដល់ទី3បង្កើតក្រុមហ្នឹងមកវិញតែតំបន់អង់គ្លេសមើលចឹងដើម្បីបង្កើតក្រុមគឺយើងវាយដូចបានដំបូងដែរគឺ sudo ក្រុម add developer ហើយយើងធ្វើការមើលម្ដងទៀតថាតើវាបង្កើតក្រុមហ្នឹងគឺឬក៏អត់ចឹងខ្ញុំមើលគឺក្រុមហ្នឹងគឺបានស្ថិតស្ថេរហើយចឹងរបស់ខ្ញុំមាន3ក្រុមវិញហើយហើយប្រតិបង្កើត file developer process TXT UI process TXT និង DevOps process TXT ចឹងដើម្បីបង្កើតគឺយើងប្រើ push ហើយ develop វាបង្កើត developer process .txt ហើយមួយទៀតUI process .txt ហើយមួយទៀតDevOps process .txt ដែរចឹងដើម្បីដឹងថាដល់ file ដែល3ប្រើបានស្អីទៅសំបី ls.l ចឹង file 3គឺបានកើតរួចរាល់ហើយចូលដល់ទី6ម្ដងទី6change file permission ហ្នឹងទៅជា515សម្រាប់ all text របស់ចឹងដើម្បី change គឺដើម្បី change mode ហើយដល់វិញប៉ារ៉ាហ្គេមហ្នឹងមានតែវិញប៉ាហ្នឹងមានតែភាសាគាត់អាចread write execute ហើយលើហ្គេមមានការគ្រប់គាត់អាច read execute ហើយក្រៅពីហ្នឹងលើហ្គេមមួយទៀតក្រៅពីហ្នឹងអាច read execute ដែរចឹងខ្ញុំចឹងយើងថាវាយ developer process .txt UX UI នៃតំបន់ DevOps ចឹងខ្ញុំបានដាក់ប្រទេសវាហើយចឹងដើម្បីមើលថា ls.l ចឹងប្រទេសរបស់ខ្ញុំគឺបានជោគជ័យហើយមួយទៀតនោះគឺចូលដល់ទី5ទៅចូលដល់ទី5ដែរទី5គឺថាហ្នឹងដើម្បីមើលហើយចឹងចូលដល់
Sau đó tiên bày đó cứ trong developer UI and all of that to develop chân này nữa mong rằng được lo từ cái phòng cho cả một chút xuống ờ đấy là đôi một developer developer được UI đó đấy giờ chân bây giờ thành đôi một trong ban thực tế nó không tăng tại bằng đồng ít chân khi độ và được rồi lấy thì thuộc về đấy chân mà được cho là ai đột đi một phá nó rồi dụ ái ở đây nha tăng không đột để ở bàn để chân ta từ đúng thì là mình ai với cái này cái lịch tôi đó mới bắt ai đó bắt ai mình sẽ đặt lên try try hay là số ban lịch tôi đó nhưng nạn nhân đặt bài cho được lâu được có thể học nên không có trả ở đấy rồi đầu tiên cháu là tôi có thể học từ mà đặt lại bài chương trình chứ tôi đó tôi mới tin vốn từ từ phải ta ai đã sẽ tôi được lòng group có thể học bàn cháu không có thể set group 4 tối cho thế ý đây được dù án như cảm ơn bài chân được rồi cả tiếp tục các nhân công thực tên như chào lịch tố để xuống tên tổ trong số cao password trang lý quy tô một đầu như chào lịch tố ấy nên không có ca mơ muốn của bạn phải trang số đo như chào lịch tố nhưng có ca mơ group nhưng rồi đó thì mình được một cái thái này tiếp tục cái như tôi sẽ là bên mới một tiện nói chơi là không hết thì sẽ học trên số một chân như là clip tối như vẫn mình trộn được không như vậy như ái đương là ta hai vậy nên tôi sẽ phát phí từ còn hai tất cả từ cái phần là bệnh mới hai mình tiếp như tất cả ở cái tập tới để học hạt tay tới cho việc học sau này sẽ tới học tất cả hết phí anh chị chẳng theo anh ai các số bàn tiền trong đây là chơi lại đến chơi mà một bàn trong trời ấy người ta đây là và rồi khá người ta tại nào sẽ hạt kẹo vô lực nóng họ đi một hai bàn chẳng thì ta phải giống như xong ở tầm nắng không bỏ lục đúng